บ่าชมรีสัวปกแม่บ่าวๆទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទឈៀងចម្លាក់ប្រមាណនេះសូមបង្ហាញនៅស្នាដៃចម្លាក់ដោយដៃផ្ទាល់បាទដែលសាងពីដើមឈើខ្លឹមរិស័យបាទអញ្ចឹងពុកម៉ែបងប្អូនខ្លះគាត់ស្គាល់ដើមឈើបាទខ្លឹមឈើខ្មែរខ្លឹមពិលបាទនេះគឺដើមឈើខ្លឹមរិស័យបាទអញ្ចឹងដើមខ្លឹមរិស័យនេះមិនងាយរកពុកម៉ែបងប្អូនណាបាទដែលសាងដោយលោកតាឥសីបាទជារូបលោកតាឥសី បាទអង្គុយកាន់ឈើច្រត់ក្បាលពោះខ្សាត់ពោះណាពុកម៉ែបងប្អូនណាបាទដែលមានឃ្លោកដៃមានឃ្លោកមានអង្គមានមានផ្គាំបាទអង្កាំបាទអញ្ចឹងសម្រាប់ជាវពុកម៉ែបងប្អូនដែលមាននិស្ស័យណាពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់បានចូលទស្សនាហើយមាននិស្ស័យអាចឆាតឬទំនាក់ទំនងលេខទូរស័ព្ទខាងលើបាទ ហើយសង្ឃឹមថាពុកម៉ែបងប្អូនជួយแชร์បាទแชร์ចូលគ្រប់แชร์ចូលភ័យទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ